បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំរៀបចំបាទជាមួយនឹងឈុតគ្រឿងចាក់មួយឈុតបងប្អូនណាបាទឈុតនេះគឺយើងមាន Pre Mixer 6 channel ណាចំនួនមួយគ្រឿងបាទព្រីចម្លងភ្លើងមួយ microphone មួយឈុតបាទ crossover digital មួយជាមួយនឹង ampli មួយដើមអានេះជាប្រភេទ ampli 4ម៉ាស៊ីនបងប្អូនណាបាទរួមជាមួយនឹង case rack បែបនេះ rack នេះគឺមានក្របមុខក្រោយបងប្អូនណាបាទប្រើរួចគឺក្របបាទអញ្ចឹងគឺងាយស្រួលក្នុងការប្រើ បាទអញ្ចឹងគឺសម្រាប់មួយឈុតនេះយើងអាចលេងណាអំភ្លីនេះយើងអាចលេងបាទឈុត4គុណ4បានណាបាទគឺល្អមួយ channel គឺលេងពីរគ្រាប់សម្រាប់sub ក100ណាបាទ sub ក100យើងអាចលេងបានមួយ channel លេងពីរគ្រាប់ពីរគ្រាប់អញ្ចឹងមួយដើមនេះវាយបាន8គ្រាប់បាទសម្រាប់ក100បញ្ជាក់ណាបើក125រៀងស្ទើរបន្តិចបងប្អូនណាកុំតានេះគឺ បាទអតិថិជនគាត់ខ្នាតតូចទេអញ្ចឹងគឺគាត់លេងតែឈុត2គុណ2ទេបានន័យថាអូស sub មួយគូអូសង់មួយគូ sub 5ទឹកបាទក100ជាមួយនឹងសង់4ទឹកក75អញ្ចឹងគឺអំភ្លេចនេះវាអូសបែបសបាយសបាយលេងយូរម៉ោងអត់ក្តៅទេអញ្ចឹងគឺរៀបចំបាទងាយងាយបែបអញ្ចឹងប្រើជាមួយនឹង crossover digital មួយសម្រាប់ធ្វើការសេរីសលេងណាបាទហើយឈុត microphone សម្រាប់ច្រៀងមួយឈុតណាឈុត mic នេះគឺ mic មាន case ណាបាទនេះគឺ mic បាទ AK audio ណាមាន case មកបែបនេះសម្រាប់ឲ្យយើងដាក់ផ្លែម៉ៃដាក់អីវ៉ាន់មានកាបូបមកទៀតអាហ្នឹងណាបាទអញ្ចឹងសម្រាប់ប្រើរួចផ្លែម៉ៃគឺយើងរូតចូលកាបូបទៅផ្លែមួយគូ adapter ជាមួយនឹងខ្សែសម្រាប់យើងបដូរបកគោលមកអង្តែនមកមុខបញ្ជាក់ថាម៉ៃនេះប្រភេទម៉ៃអង្តែន4បងប្អូនណាអញ្ចឹងគឺលេងណាចាប់ប្រេកង់គឺវាចាប់បានឆ្ងាយអត់ងាយដាច់ទេមិនថាយកទៅលេងលក្ខណៈគ្រួសារឬក៏អាជីវកម្មអកែអកដងក៏ លេងបានដែរសម្រាប់ម៉ៃណាព្រោះម៉ៃនេះតម្លៃវាគួរសមដែរបាទតម្លៃម៉ៃនេះគឺ200ស្ដើងសម្រាប់ម៉ៃណាបាទហើយមួយឈុតនេះបាទខ្ញុំនឹងបូកតម្លៃនៅចុងវីដេអូប្រាប់តើមួយឈុតនេះគឺអស់ប៉ុន្មានអានេះគឺបញ្ជាក់ណាសម្រាប់តែគ្រឿងចាក់ទេបងប្អូនណាអត់រួមជាមួយនឹងបាសទេបាទបាទអញ្ចឹងខ្ញុំនាំបងប្អូនមកមើលក្រោយក្រោយងាយងាយសម្រាប់មួយឈុតនេះយើងតត្រឹមតែលេងតែអូសតបាស sub មួយសង់មួយទេបងប្អូនណាបាទនេះគឺអូស sub មួយអូសង់មួយទេបាទព្រោះឲ្យយើងតេស្តនៅក្នុងអញ្ចឹងយើងអត់ត្រូវការឌុងដាំងទេបាទនេះខ្ញុំគាត់តែតេស្តឲ្យធ្វើការណាសេរីសលេងជូនទេបាទតែទៅដល់កន្លែងគឺម្ចាស់អាត់ខ្លួនឯងទៅចាំខ្ញុំប្រាប់ណា channel ណាប្រើមិនហើយចាំយើងធ្វើវីដេអូប្រាប់តាក់ទងនឹងរបៀបនៅក្នុងការប្រើប្រាស់នៅក្នុងការបើកណាបាទសម្រាប់ អីវ៉ាន់អញ្ចឹងគឺអត់ពិបាកទេតដោយឲ្យត្រូវដោយ sub ដោយសង់តឲ្យត្រូវទៅតាក់តងនឹងសលេងដូចជាមិនជាបញ្ហាទេព្រោះឲ្យយើងធ្វើការសេរីសលេងជាមួយនឹងកុំព្យូទ័រសែលដាក់នៅក្នុងម៉ាស៊ីន crossover នេះរៀបរយអញ្ចឹងងាយស្រួលក្នុងការប្រើបងប្អូនណាបាទបាទហើយសម្រាប់មួយឈុតនេះគឺតម្លៃបាទសម្រាប់តម្លៃណាគឺតែគ្រឿងចាក់ទេបញ្ជាក់បងប្អូនណាតម្លៃ1170ដុល្លារ រួមទាំងខ្សែសំឡេងរួមទាំងអីទៅមួយសេតណាបាទអត់រួមខ្សែបាសទេណារួមតែខ្សែសំឡេងនេះខ្សែសំឡេងនេះគឺខ្សែសំឡេងពី mixer ចូល crossover ពី crossover ទៅ ampli ណាអញ្ចឹងគឺរួមមួយសេតហ្នឹងរួមទាំង rack រួមទាំងអីទាំងអស់នេះបងប្អូនបាន rack នេះមួយបាន ampli បាន crossover បាន mic បាន pre ចម្លងភ្លើងបាន mixer បាទតម្លៃ1170ណាសម្រាប់ឈុតគ្រឿងចាក់បងប្អូន បាទនេះគឺលក្ខណៈ VIP ហើយបងប្អូនណាបាទព្រោះអីសិតតែគ្រឿងរៀងថ្លៃថ្លៃគួរសមហើយបាទដូចជាម៉ៃក៏ម៉ៃសេរីខ្ពស់ដែរតម្លៃ200ជាងហើយម៉ៃហើយ crossover នេះក៏200ជាងដែរហើយសម្រាប់ ampli គឺ400ជាងក្នុងមួយដើមបាទអានេះpre ចម្លងភ្លើងនេះ85 pre mixer នេះក៏85ហើយ rack នេះគឺ100ជាងបាទអីវ៉ាន់ថ្មីទាំងអស់បញ្ជាក់ជូនបងប្អូនណាអញ្ចឹងវាតម្លៃរៀងកប់គួរសម បាទខ្ញុំតេស្តសលេងឲ្យស្ដាប់បន្តិចណាបាទសំឡេងនេះយកចេញពី YouTube ឯងបងប្អូនណាបាទ សលេងគឺច្បាស់ល្អបាទពួកឲ្យយើងកាត់ជាមួយនឹង crossover នេះថ្លឹងសលេងជូនរៀបរយបាទយកទៅដល់គឺប្រើបានងាយងាយតែម្ដងណាបាទអរគុណសម្រាប់ការគ្រប់គ្រងបាទសម្រាប់បងប្អូនចង់រៀបជាឈុតលក្ខណៈអកេះអកដងឬក៏ការ៉ាអូខេអាជីវកម្មខ្នាតតូចខ្នាតមធ្យមឬក៏លក្ខណៈគ្រួសារអាចសាកសួរតំណតំណងជាមួយនឹងប៉ោយប៉ែតធុងបាសឬក៏ BL Audio បាន បាទតម្លៃសមរម្យណាស់អីវ៉ាន់គឺគុណភាពបាទធានាជូនបងប្អូន បាទអរគុណជម្រាបលាបងប្អូន។